អាចកំបាំងចំនួន3សម្រាប់ពង្រឹងភាពខ្លាំងខាងផ្លូវចិត្តរបស់អ្នកយើងភាគច្រើនយល់ដឹងពីរបៀបសាងភាពខ្លាំងនៃរាងកាយប៉ុន្តែមានមនុស្សជាច្រើនមានភាពភ័ន្តច្រឡំអំពីជំហានដើម្បីឈានទៅរកការសាងភាពខ្លាំងនៃចិត្តក្នុងចំណោមវិធីសាស្ត្រជាច្រើនក្នុងការពង្រឹងផ្លូវចិត្តមានអាចកំបាំងចំនួន3ដែលអ្នកត្រូវយល់ដឹង1និយាយជាមួយខ្លួនឯងដូចជាមិត្តដ៏ល្អគួរឲ្យទុកចិត្តម្នាក់អ្នកវិទ្យាសាស្ត្របានរកឃើញថាមនុស្សយើងមានការគិត 70,000 ដងក្នុងមួយថ្ងៃវាមានន័យថាអ្នកមាន 70,000 ឱកាសសម្រាប់មួយថ្ងៃក្នុងការធ្វើឲ្យចិត្តរបស់អ្នកខ្លាំងឬចុះខ្សោយការគិតរបស់អ្នកមានឥទ្ធិពលធំធេងខ្លាំងណាស់ទៅលើអារម្មណ៍និងអាកប្បកិរិយារបស់អ្នកអ្វីៗក្នុងខ្លួនអ្នកនឹងមានដំណើរការឆ្ពោះទៅរកការគិតរបស់អ្នកឧទាហរណ៍ការគិតថាខ្ញុំនឹងមិនអាចប្រឡងជាប់ការងារនេះទេឬគ្មាននរណាមួយនឹងស្ដាប់ខ្ញុំទេនឹងមានឥទ្ធិពលលើអាកប្បកិរិយារបស់អ្នកនៅក្នុងផ្លូវមួយដែលអ្នកនឹងទទួលបានផលបែបនេះចូលចាប់ផ្ដើមអនុវត្តដោយផ្លាស់ប្ដូរការគិតបែបអវិជ្ជមានចេញដោយជំនួសមកវិញនូវការគិតបែបវិជ្ជមានជាមួយភាពជាក់ស្ដែងនៅពេលដែលអ្នកដឹងខ្លួនថាអ្នកកំពុងគិតថាខ្ញុំនឹងចាញ់ឬខ្ញុំគ្មានតម្លៃទេចូលប្រាប់ខ្លួនអ្នកថាការគិតនេះគឺមិនត្រឹមត្រូវនោះទេចូលអនុវត្តដោយសួរខ្លួនឯងថាខ្ញុំនឹងនិយាយប្រាប់មិត្តរបស់ខ្ញុំថាម៉េចប្រសិនបើគាត់គិតនិងនិយាយបែបអវិជ្ជមានចំពោះខ្លួនគាត់បន្ទាប់មកចូលនិយាយពាក្យពីរោះលួងលោមបន្ទាប់មកចូលនិយាយពាក្យពីរោះលួងលោមនិងលើកទឹកចិត្តបែបនេះចំពោះខ្លួនឯង2គ្រប់គ្រងអារម្មណ៍របស់អ្នក Take a charge of your emotion ការបណ្ដោយឲ្យអារម្មណ៍របស់អ្នកមកគ្រប់គ្រងលើជីវិតរបស់អ្នកវានឹងបំផ្លាញភាពខ្លាំងខាងផ្លូវចិត្តរបស់អ្នកខណៈពេលដែលវាជារឿងធម្មតាដែលយើងមានអារម្មណ៍មិនល្អម្ដងម្កាលប៉ុន្តែការស្ថិតនៅជាមួយគំនិតអវិជ្ជមានវាដូចជាការដែលកំពុងចុះចំណោតមួយដែលរអិលខ្លាំងអញ្ចឹងសេចក្តីទុកព្រួយនាំទៅរកការសោកសង្រេងអាណិតអាសូរខ្លួនឯងកំហឹងនាំទៅរកការឈឺចាប់និងការថប់អារម្មណ៍នឹងនាំទៅរកភាពភ័យខ្លាចបញ្ហាមួយចំនួនធំកើតចេញពីសេចក្តីប្រាថ្នាបញ្ជាការលំបាកជាឧទាហរណ៍មនុស្សដែលខ្លាចបរាជ័យតែងតែបោះបង់ការប្រជុំមុខថ្មីថ្មីក្នុងក្តីបំណងបញ្ជាក្តីកង្វល់ការបញ្ជាការលំបាកផ្លូវអារម្មណ៍វាជាដំណោះស្រាយរយៈពេលខ្លីតែនឹងនាំអ្នកទៅជួបបញ្ហាក្នុងរយៈពេលវែងការយល់ដឹងថាតើអារម្មណ៍របស់អ្នកនឹងមានឥទ្ធិពលលើជីវិតរបស់អ្នកយ៉ាងណានឹងជួយអ្នកឲ្យចេះគ្រប់គ្រងអារម្មណ៍របស់អ្នកជាជាងការបណ្ដោយឲ្យអារម្មណ៍របស់អ្នកគ្រប់គ្រងជីវិតរបស់អ្នកចូលប្រឈមមុខនឹងអារម្មណ៍លំបាកទាំងឡាយនិងចាប់ផ្ដើមគ្រប់គ្រងជីវិតរបស់អ្នកនៅពេលដែលអ្នកអាចប្រឈមនឹងភាពលំបាកផ្លូវអារម្មណ៍កាន់តែច្រើនអ្នកនឹងពង្រឹងជំនឿជឿជាក់ក្នុងការទទួលយកបញ្ហាប្រឈមថ្មីថ្មីបានកាន់តែច្រើនផងដែរ3ចូលធ្វើការបង្កើតជំរឿដែលមានប្រយោជន៍Make a productive choice វាមិនអាចទៅរួចទេក្នុងការពង្រឹងចិត្តរបស់អ្នកនៅពេលដែលអ្នកប្រព្រឹត្តអាកប្បកិរិយាដែលបំផ្លាញខ្លួនឯងមនុស្សមួយចំនួនមានទម្លាប់មិនល្អហើយបញ្ចេញមកតាមរយៈអាកប្បកិរិយាអវិជ្ជមានជាទៀងទាត់ក្នុងការនិយាយស្ដីនិងទង្វើរបស់ខ្លួនទង្វើទាំងនោះមើលទៅតូចតាចដូចជាការរអ៊ូរទាំអំពីប្រធានរបស់អ្នកចូលចិត្តនិយាយអំពីទុកព្រួយនិយាយដើមអ្នកដតីឬការខំប្រឹងបំពេញចិត្តអ្នកដតីគ្រប់គ្នាក៏ប៉ុន្តែវាកំពុងតែបំផ្លាញស្ថានភាពចិត្តអ្នកឲ្យចុះខ្សោយនៅពេលដែលអ្នកបន្តប្រតិបត្តិទម្លាប់មិនល្អទាំងនេះវានឹងមិនជួយឲ្យចិត្តរបស់អ្នករឹងមាំទេតែធ្វើឲ្យចិត្តអ្នកទន់ខ្សោយទៅវិញនៅក្នុងមួយជីវិតអ្នកមានពេលវេលានិងធម្មពលមិនច្រើនទេបើអ្នកប្រើប្រាស់វាខុសវានឹងធ្វើឲ្យចិត្តអ្នកកាន់តែខ្សោយហើយអ្នកកាន់តែធ្វើដំណើរចេញឆ្ងាយពីគោលដៅរបស់អ្នកចូលសាងភាពខ្លាំងខាងផ្លូវចិត្តរបស់អ្នក
យើងទាំងអស់គ្នាសុទ្ធតែមានសមត្ថភាពក្នុងការពង្រឹងចិត្តរបស់យើងប៉ុន្តែវាមិនខុសគ្នាពីការហាត់លើកសាច់ដុំរបស់យើងនោះទេការពង្រឹងចិត្តរបស់យើងត្រូវការការបញ្ញាចិត្តនិងការតស៊ូយ៉ាងស្វិតស្វាញជាមួយនឹងការអនុវត្តអ្នកនឹងបង្កើនសមត្ថភាពរបស់អ្នកក្នុងការគ្រប់គ្រងការគិតគ្រប់គ្រងអារម្មណ៍និងមានអាកប្បកិរិយាល្អទោះស្ថិតក្នុងស្ថានភាពណាក៏ដោយការចេះបត់បែននឹងបញ្ហាលំបាកដោយភាពអត់ធ្មត់គឺជាគន្លឹះដ៏សំខាន់ដើម្បីឈានទៅដល់ការសម្រេចសក្តានុពលក្នុងជីវិតរបស់អ្នកមិនថាគោលដៅរបស់អ្នកចង់ក្លាយជាអត្តពលិកដ៏ខ្លាំងពូកែឬក្លាយជាឪពុកម្ដាយដែលពោពេញដោយភាពអត់ធ្មត់សន្តោសប្រណីភាពខ្លាំងខាងផ្លូវចិត្តនឹងជួយអ្នកក្នុងការសម្រេចគោលដៅជីវិតអាចកំបាំងចំនួន3សម្រាប់ពង្រឹងភាពខ្លាំងខាងផ្លូវចិត្តរបស់អ្នកយើងភាគច្រើនយល់ដឹងពីរបៀបសាងភាពខ្លាំងនៃរាងកាយប៉ុន្តែមានមនុស្សជាច្រើនមានភាពភ័ន្តច្រឡំអំពីជំហានដើម្បីឈានទៅរកការសាងភាពខ្លាំងនៃចិត្តក្នុងចំណោមវិធីសាស្ត្រជាច្រើនក្នុងការពង្រឹងផ្លូវចិត្តមានអាចកំបាំងចំនួន3ដែលអ្នកត្រូវយល់ដឹង1និយាយជាមួយខ្លួនឯងដូចជាមិត្តដ៏ល្អគួរឲ្យទុកចិត្តម្នាក់អ្នកវិទ្យាសាស្ត្របានរកឃើញថាមនុស្សយើងមានការគិត 70,000 ដងក្នុងមួយថ្ងៃវាមានន័យថាអ្នកមាន 70,000 ឱកាសសម្រាប់មួយថ្ងៃក្នុងការធ្វើឲ្យចិត្តរបស់អ្នកខ្លាំងឬចុះខ្សោយការគិតរបស់អ្នកមានឥទ្ធិពលធំធេងខ្លាំងណាស់ទៅលើអារម្មណ៍និងអាកប្បកិរិយារបស់អ្នកអ្វីៗក្នុងខ្លួនអ្នកនឹងមានដំណើរការឆ្ពោះទៅរកការគិតរបស់អ្នកឧទាហរណ៍ការគិតថាខ្ញុំនឹងមិនអាចប្រឡងជាប់ការងារនេះទេឬគ្មាននរណាមួយនឹងស្ដាប់ខ្ញុំទេនឹងមានឥទ្ធិពលលើអាកប្បកិរិយារបស់អ្នកនៅក្នុងផ្លូវមួយដែលអ្នកនឹងទទួលបានផលបែបនេះចូលចាប់ផ្ដើមអនុវត្តដោយផ្លាស់ប្ដូរការគិតបែបអវិជ្ជមានចេញដោយជំនួសមកវិញនូវការគិតបែបវិជ្ជមានជាមួយភាពជាក់ស្ដែងនៅពេលដែលអ្នកដឹងខ្លួនថាអ្នកកំពុងគិតថាខ្ញុំនឹងចាញ់ឬខ្ញុំគ្មានតម្លៃទេចូលប្រាប់ខ្លួនអ្នកថាការគិតនេះគឺមិនត្រឹមត្រូវនោះទេចូលអនុវត្តដោយសួរខ្លួនឯងថាខ្ញុំនឹងនិយាយប្រាប់មិត្តរបស់ខ្ញុំថាម៉េចប្រសិនបើគាត់គិតនឹងនិយាយបែបអវិជ្ជមានចំពោះខ្លួនគាត់បន្ទាប់មកចូលនិយាយពាក្យពីរោះលួងលោមបន្ទាប់មកចូលនិយាយពាក្យពីរោះលួងលោមនិងលើកទឹកចិត្តបែបនេះចំពោះខ្លួនឯង2គ្រប់គ្រងអារម្មណ៍របស់អ្នក Take a charge of your emotion ការបណ្ដោយឲ្យអារម្មណ៍របស់អ្នកមកគ្រប់គ្រងលើជីវិតរបស់អ្នកវានឹងបំផ្លាញភាពខ្លាំងខាងផ្លូវចិត្តរបស់អ្នកខណៈពេលដែលវាជារឿងធម្មតាដែលយើងមានអារម្មណ៍មិនល្អម្ដងម្កាលប៉ុន្តែការស្ថិតនៅជាមួយគំនិតអវិជ្ជមានវាដូចជាការដែលកំពុងចុះចំណោតមួយដែលរអិលខ្លាំងអញ្ចឹងសេចក្តីទុកព្រួយនាំទៅរកការសោកសង្រេងអាណិតអាសូរខ្លួនឯងកំហឹងនាំទៅរកការឈឺចាប់និងការថប់អារម្មណ៍នឹងនាំទៅរកភាពភ័យខ្លាចបញ្ហាមួយចំនួនធំកើតចេញពីសេចក្តីប្រាថ្នាបញ្ជាការលំបាកជាឧទាហរណ៍មនុស្សដែលខ្លាចបរាជ័យតែងតែបោះបង់ការប្រជុំមុខថ្មីថ្មីក្នុងក្តីបំណងបញ្ជាក្តីកង្វល់ការបញ្ជាការលំបាកផ្លូវអារម្មណ៍វាជាដំណោះស្រាយរយៈពេលខ្លីតែនឹងនាំអ្នកទៅជួបបញ្ហាក្នុងរយៈពេលវែងការយល់ដឹងថាតើអារម្មណ៍របស់អ្នកនឹងមានឥទ្ធិពលលើជីវិតរបស់អ្នកយ៉ាងណានឹងជួយអ្នកឲ្យចេះគ្រប់គ្រងអារម្មណ៍របស់អ្នកជាជាងការបណ្ដោយឲ្យអារម្មណ៍របស់អ្នកគ្រប់គ្រងជីវិតរបស់អ្នកចូលប្រឈមមុខនឹងអារម្មណ៍លំបាកទាំងឡាយនិងចាប់ផ្ដើមគ្រប់គ្រងជីវិតរបស់អ្នកនៅពេលដែលអ្នកអាចប្រឈមនឹងភាពលំបាកផ្លូវអារម្មណ៍កាន់តែច្រើនអ្នកនឹងពង្រឹងជំនឿជឿជាក់ក្នុងការទទួលយកបញ្ហាប្រឈមថ្មីថ្មីបានកាន់តែច្រើនផងដែរ3ចូលធ្វើការបង្កើតជំរើសដែលមានប្រយោជន៍ Make a productive choice វាមិនអាចទៅរួចទេក្នុងការពង្រឹងចិត្តរបស់អ្នកនៅពេលដែលអ្នកប្រព្រឹត្តអាកប្បកិរិយាដែលបំផ្លាញខ្លួនឯងមនុស្សមួយចំនួនមានទម្លាប់មិនល្អហើយបញ្ចេញមកតាមរយៈអាកប្បកិរិយាអវិជ្ជមានជាទៀងទាត់
ក្នុងការនិយាយស្ដីនិងទង្វើរបស់ខ្លួនទង្វើទាំងនោះមើលទៅតូចតាចដូចជាការរអ៊ូរទាំអំពីប្រធានរបស់អ្នកចូលចិត្តនិយាយអំពីទុកព្រួយនិយាយដើមអ្នកដតីឬការខំប្រឹងបំពេញចិត្តអ្នកដតីគ្រប់គ្នាក៏ប៉ុន្តែវាកំពុងតែបំផ្លាញស្ថានភាពចិត្តអ្នកឲ្យចុះខ្សោយនៅពេលដែលអ្នកបន្តប្រតិបត្តិទម្លាប់មិនល្អទាំងនេះវានឹងមិនជួយឲ្យចិត្តរបស់អ្នករឹងមាំទេតែធ្វើឲ្យចិត្តអ្នកទន់ខ្សោយទៅវិញនៅក្នុងមួយជីវិតអ្នកមានពេលវេលានិងធម្មពលមិនច្រើនទេបើអ្នកប្រើប្រាស់វាខុសវានឹងធ្វើឲ្យចិត្តអ្នកកាន់តែខ្សោយហើយអ្នកកាន់តែធ្វើដំណើរចេញឆ្ងាយពីគោលដៅរបស់អ្នកចូលសាងភាពខ្លាំងខាងផ្លូវចិត្តរបស់អ្នកយើងទាំងអស់គ្នាសុទ្ធតែមានសមត្ថភាពក្នុងការពង្រឹងចិត្តរបស់យើងប៉ុន្តែវាមិនខុសគ្នាពីការហាត់លើកសាច់ដុំរបស់យើងនោះទេការពង្រឹងចិត្តរបស់យើងត្រូវការការបញ្ញាចិត្តនិងការតស៊ូយ៉ាងស្វិតស្វាញជាមួយនឹងការអនុវត្តអ្នកនឹងបង្កើនសមត្ថភាពរបស់អ្នកក្នុងការគ្រប់គ្រងការគិតគ្រប់គ្រងអារម្មណ៍និងមានអាកប្បកិរិយាល្អទោះស្ថិតក្នុងស្ថានភាពណាក៏ដោយការចេះបត់បែននឹងបញ្ហាលំបាកដោយភាពអត់ធ្មត់គឺជាគន្លឹះដ៏សំខាន់ដើម្បីឈានទៅដល់ការសម្រេចសក្តានុពលក្នុងជីវិតរបស់អ្នកមិនថាគោលដៅរបស់អ្នកចង់ក្លាយជាអត្តពលិកដ៏ខ្លាំងពូកែឬក្លាយជាឪពុកម្ដាយដែលពោពេញដោយភាពអត់ធ្មត់សន្តោសប្រណីភាពខ្លាំងខាងផ្លូវចិត្តនិងជួយអ្នកក្នុងការសម្រេចគោលដៅជីវិត